ស្វាគមន៍ប្រិមិត្តមកកាន់ឆាណែលសារៈខេអេកថ្ងៃនេះសារៈខេអេកយើងខ្ញុំមានជាអត្តបទព័ត៌មានថ្មីមួយពាក់ព័ន្ធទៅនឹងហ្វីតាដឹកដៃហេងពីទូចូលផ្ទះវិឡាថ្មីយ៉ាងផ្អែមល្ហែមអ្នកគ្រប់គ្រងឃើញហើយលើសជាតិស្ករតែម្ដងដោយដែលប្រិមិត្តបានជ្រាបរួចមកហើយអំពីទំនាក់ទំនងស្នេហារវាងតារាចម្រៀងប្រុសលោកហេងពីទូនិងតារាស្រីថៃ នារីសុចេតាដែលក្រោយបែកបាក់គ្នារយៈពេល6ឆ្នាំនេះពួកគេចាប់ផ្ដើមចំណងស្នេហាជាថ្មីដែលកាន់តែផ្អែមល្ហែមជាងមុនខ្លាំងជាស្ដែងផងដែរនោះក្រោយសើរើជួបស្នេហាចាស់ស្រាប់តែកាលពីពេលថ្មីថ្មីនេះវីយ៉ាតានិងហេងពីទូដឹកដៃគ្នាចូលផ្ទះវិឡាថ្មីដែលប្រៀបដូចជាប្តីប្រពន្ធដែលពិតជាស្និទ្ធស្នាលនឹងគ្នាខ្លាំងដែលជាផ្ទះអនាគតរបស់វីយ៉ាតាតែម្ដង ពទាផ្អែមល្ហែមដូចស្ករនិងស្រមោចដែលបានផ្ដិតយករូបភាពយ៉ាងស្រស់ស្អាតដូចរូបព្រីវីឌីងទៅហើយធ្វើឲ្យមហាជនជាច្រើនឃើញហើយច្រណែនមិនស្ទើរម្នាក់ម្នាក់លើសជាតិស្ករក្នុងខ្លួនបាទប្រិមិត្តនេះគឺជាអត្តបទរឿងរ៉ាវពាក់ព័ន្ធទៅនឹងលោកហេងពីទូនិងហ្វីយ៉ាតាដែលគាត់បានសើរើស្នេហាចាស់ត្រឡប់មកវិញហើយអ្នកនាងហ្វីយ៉ាតាដែលជាតារាថៃគាត់បានដឹកដៃលោកហេងពីទូចូលផ្ទះវិឡាថ្មីរូបភាព ប៉ុន្មានសន្លឹកនេះហ្វេនហ្វេនឃើញហើយលើសជាតិស្ករតែម្ដងប្រិមិត្តបាទអត្តបទមួយហ្នឹងក៏មានតែប៉ុណ្្នឹងជាចុងក្រោយខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា